Chà, ngày nay mình mong hộp mấy mùi tiết ấy cha cứ ngáo chảy tháo cho ông chuẩn bị chụp cha cơm sống cha mình cho ông chuẩn bị chụp 4 gram hay đứa chảy tháo 7 gram cha lấy mình đã ở trong này giờ phải đai xem tới tràនេះខ្ទឹមសជួយនឹងខ្ទឹមយើងដាក់ក្នុងស្ងោរចាទីខាងនឹងបងទៅមួយសិនចាទៅវាអេវក្លាមចាត់អង្គចំណេញជុំទៅយើងមានយកពណ៌ទឹកសុទ្ធយើងមានកំប៉ុងបន្តិចចាយកឆាវាចឹងឆាអញ្ជលីជុំយើងឲ្យឡើងចឹងដល់វាតាមរសជាតិវាឆ្ងាញ់xongមកចាំយើងដាក់ទឹកល្ងនេះទឹករបស់យើងហើយយើងមកវាតិចទៅហើយវាកាត់មកធំមកវាបាន5នាទីទៅចាចាំ5នាទីសិនចានេះជុំរបស់យើងបាននេះយើងបន្ថែមគ្រឿងបន្តិចដើម្បីឲ្យចាប់រសជាតិចានេះខ្ញុំដាក់ម្សៅស៊ុបមួយស្លាបព្រាបាយស្ករសមួយស្លាបព្រាបាយ
ហើយយើងបន្ថែមទឹករបស់យើងចូលទៅឆ្អឹងជំនីនេះបងប្អូនឆ្អឹងជំនីខ្ចីអញ្ចឹងយើងអត់បាច់ចាំម្ងាស់មុខពេកទេចាយើងម្ងាស់វាត្រឹម10 នាទីបានហើយចាប់សាច់របស់យើងថយចាថែមទឹកចូលលើចាអូខេហ្នឹងមកយើងកូរមើលថាវាល្មមនៅបងប្អូនជួយចិត្តទឹកច្រើនដាក់ឲ្យច្រើនទៅដាក់ឲ្យការឆ្នាំងទៅបើអត់ទេមកដាក់ទៅតែទឹកនេះស្ទើរនេះខ្ញុំចង់ថែមទៀតសិនស្ទើរបងប្អូននេះស្ទើរវាដូចជាតិពេកមកព្រោះសាច់យើងដល់ដល់ចិត្តកន្លះគីឡូហើយចាអូខេប៉ានេះល្មមចាយើងស្មាសាច់ស្មាបន្លែចឹងយើងស្ងោរវាពុះសុបឲ្យយើងអត់ពុះហើយនេះឃើញទេចានេះស្បែកជ្រុំតិចជ្រុំមួយនេះដល់ពេលយើងឆាសាច់ហើយយើងរងាស់ទឹកដូចរបៀបរបស់ខ្ញុំធ្វើខ្ញុំដាក់មើលខាងមុនធ្វើខាងលើនេះចាអញ្ចឹងវាធ្វើឲ្យទឹកស៊ុបរបស់យើងនឹងនេះឃើញទេវាមានពណ៌រៀងក្រហមព្រឿងហើយពេលយើងស្ងោរអញ្ចឹងណាបងប្អូនមិនបាច់ដាក់បកាយើងឬអីក៏បានដែរហ្នឹងហើយតែត្រឡប់របស់ខ្ញុំនេះខ្ញុំស្លអញ្ចឹងខ្ញុំជឿជាក់ថាវាឆ្ងាញ់ចាហើយបើបងប្អូនចង់សាអាចសាកល្បងស្លតាមខ្ញុំបានគឺខ្ញុំអត់ដាក់បកាយើងឬអីទេចាយើងតែរងាស់ដូចខ្ញុំអញ្ចឹងឆាសាច់ហើយបងបន្លែអញ្ចឹងគឺជាតិហ្មងបងប្អូនឃើញទេចាឥឡូវហ្នឹងបន្លែរបស់យើងបានឆ្អិនហើយអញ្ចឹងតាំងយើងស្លនោះប្រហែលជាចំណាយពេល15 នាទីណាដើម្បីស្លនេះអញ្ចឹងណានេះឆៃថាងនេះវានៅជប់នេះពណ៌វាអញ្ចឹងចាការ៉ុតនេះចាប៉ុណ្ណឹងណាឆ្អិនបាត់ខ្ញុំសុំភ្លុកបន្តិចចាវាស្ទើរសាប់តិចស្ទើរប្រាំងតិចខ្ញុំស្ទើរសាប់ថែមបើមកចុះហ្នឹងប៉ុណ្ណឹងអូខេសាច់អង្គជំនីយើងគឺឆ្អិនហើយប៉ុណ្ណឹងមកនេះឃើញទេវាពុះដុំតូចៗប៉ុណ្ណឹងជាថាហ្នឹងធំពេកទេបើយើងសាច់យើងនឹងងាយឆ្អិននេះបងឃើញទេនេះទឹកស៊ុបខ្ញុំពណ៌ហ្នឹងហើយបើយើងដាំទឹកហើយយើងបង់សាច់ចូលទៅមានអារម្មណ៍ថាទឹកវាសឆ្វេងអញ្ចឹងវាមានអារម្មណ៍ថាអត់ស្អាតអត់ជាតិស្លអញ្ចឹងគឺឆ្ងាញ់ចាឥឡូវយើងបានខ្ទឹមយើងចូលលើអូខេបាទការស្រេចចាស្ងោរគេថាឆ្អឹងជំនីជ្រូកចាសុំបត់វាស្ងោរឆៃថាឆ្អឹងជំនីជ្រូករួចហើយ
អរគុណសម្រាប់ការទស្សនាបើសិនជាបងប្អូនចូលចិត្តណាជួយ like page បងនាងខ្ញុំណា subscribe channel YouTube របស់នាងខ្ញុំផងចាអរគុណសម្រាប់ការទស្សនាអរគុណ